sound source ហើយនឹង link model គឺជា part នៃ landscape object នៅពេលដែលយើង click នៅលើ sound source គឺយើងអាច select sound អាចថាជា music ហើយយើង place នៅលើ scene របស់យើងលក្ខណៈរបស់វាគឺដូចជាមួយនឹង landscape light ដូចគ្នាតោះពេលយើង place ហើយគឺវាមានលក្ខណៈទម្រង់បែបនេះនៅក្នុងលក្ខខណ្ឌ default គឺ sound របស់យើងគឺបានបិទយើងចូលទៅក្នុង landscape window setting នៅក្នុង preference យើង enable sound volume តកតងជាមួយនឹងសំឡេងរបស់វា 100% full volume តកតងជាមួយនឹងសំឡេងដែលវាលឺ 100% ហ្នឹងនៅចម្ងាយប្រមាណ zero volume តកតងជាមួយនឹង boundary របស់វាហើយបើយើងមើលនៅលើ SketchUp វិញយើងនឹងឃើញ highlight color ពណ៌ខាងក្នុងគឺ full volume នៅក្នុង space ប៉ុណ្ណឹងគឺវានឹងលឺ 100% zero volume គឺពណ៌នៅខាងក្រោយពណ៌មួយនេះតែន័យថាវាកំណត់តើ sound របស់យើងហ្នឹងអាចលឺត្រឹមរយៈចម្ងាយប៉ុណ្ណាផុតពីកន្លែង color ហ្នឹងទៅ boundary របស់វាគឺវាលែងលឺសំឡេង sound link model យើងហៅថា external model សំដៅទៅលើ proxy ហើយ proxy របស់ link model គឺមានទម្រង់ជាបែបនេះ bounding box ចឹងយើងអាចឃើញនៅក្នុង rendering ប្រភេទ Cosmos ឬក៏ Landscape Asset ក៏ជា proxy ដែរតែវាសូជាលក្ខណៈ shape របស់ object ចឹងរបស់ពីរហ្នឹងគឺដូចគ្នាទេគ្រាន់តែ link model នេះយើងអាចប្រើវានៅក្នុងករណីដែល object របស់យើងមានលក្ខណៈធ្ងន់យើងប្រើ link model វានឹងធ្វើឲ្យ SketchUp របស់យើងដំណើរការបានស្រួលល្អ